អាវយឺតនេះឡើងស្អាត discount ហើយសល់មួយតែ5រៀលទេខ្ញុំទិញនៅ ER ណាខ្ញុំទិញបាន2អត់មានថាចង់ទៅទិញអាវអីទេអ៊ីក៏ទៅអញ្ចឹងក៏ទៅមួយគាត់បើល្ងាចនេះវិញគឺប្តីខ្ញុំជូនមកទិញបុកល្ហុងបុកល្ហុងចេអ៊ីមនឹងឯងនិយាយទៅគេល្បីពេកដល់ពេលអញ្ចឹងទៅគឺសុំមកសាកដែរហើយមើលអ្នកលក់អូអូនិយាយពីថាស្អាតអើយស្អាតនៅក្រៅគឺស្អាតមែនតើហ្មងហើយអត់មានបានថតជប់មុខអីទេខ្ជូតមែនតើហ្មងយកកៅអីយកអីឲ្យអង្គុយទៀតអ្នកលក់នេះហើយហាងគាត់មនុស្សច្រើនមែនតើអ្នកនរគ្នាប្តីខ្ញុំនេះវិញចង់ទៅណាក៏ជូនទៅដែរល្ងាចនេះគឺជូនមកទិញបុកល្ហុងហើយចូលមកទិញ scrub និយាយទៅអត់ឲ្យខ្ញុំមកម្នាក់ឯងទេចាំគាត់ចេញពីធ្វើការបានគាត់ជូនមកតាមឃើញខ្ញុំញ៉ាំបើម្សិលមិញម្សិលមួយថ្ងៃណាឥឡូវវិញញ៉ាំបុកល្ហុងទៀតហើយសុំថ្ងៃហ្នឹងមួយថ្ងៃទៀតអ្នកទាំងអស់គ្នាដោយសារតែថ្ងៃហ្នឹងគឺខ្ញុំងើបតាំងពីព្រលឹមញ៉ាំអីតាំងពីព្រលឹមបាត់ទៅចឹងក៏បានឆាចោលមួយថ្ងៃទៀតទៅបុកល្ហុងគាត់នេះគឺបុកល្ហុងបែបទឹកប្រហុកអ្នកទាំងអស់គ្នានិយាយទៅសម្រាប់អ្នកដែលគាត់ចូលចិត្តញ៉ាំបែបទឹកប្រហុកអីអញ្ចឹងណាគឺថាដឹងតែត្រូវខ្ញុំគឺរសជាតិគាត់គឺមិនល្មមញ៉ាំហើយបើនៅហាងវិញគឺមនុស្សច្រើនមែនតែបើចង់ដឹងរសជាតិច្បាស់អ្នកនរគ្នាកុំភ្លេចទៅញ៉ាំកន្លែងគាត់ទៅ។